មុននឹងមកទីនេះធ្លាប់ធ្វើការរោងចក្រដែរទីនោះ អរគុណហើយអ្នកនាងត្រីអេវីណាត្រីអេវីណា សម្រាប់កម្មករដែលត្រូវបានជ្រើសរើសនិងទទួលបានប្រាក់រង្វាន់និងបានប្រាក់ខែទ្វេ3ដង ដរាបណានាងនៅបន្តបំពេញច្បាប់នៅទីនេះនាងច្បាស់ជាពិបាកដើម្បីចេញពីទីនេះគ្មាននរណាម្នាក់ចង់មកទីនេះទេ នេះជាពេលដែលត្រូវសងបំណុលគ្រួសារហើយពួកលោកចង់ធ្វើអីនឹងមានចំនួនតិចតែវាអាចជួយបាន បណ្ដោយឲ្យអ៊ីរីណាធ្វើការជាមួយឯងទៅ មុននឹងមកទីនេះធ្លាប់ធ្វើការរោងចក្រដែរទី ចាស់ធ្លាប់តែមិនធ្លាប់ធ្វើរោងចក្រធំដូចនេះទេ ពីមុនប៉ារបស់នាងធ្លាប់ជួយសាងសង់នៅទីនេះតែឥឡូវនេះគឺឈប់ហើយ ដរាបណានាងនៅបន្តបំពេញច្បាប់នៅទីនេះនាងច្បាស់ជាពិបាកដើម្បីចេញពីទីនេះ ដាច់ខាតគឺត្រូវតែបំពេញច្បាប់ ខ្ញុំនៅតែជឿជាក់បើយើងទាំងពីរធ្វើការរួមគ្នាហើយពួកយើងច្បាស់ជាអាចចេញពីទីនេះបាន គ្រប់គ្រាន់ហើយអេវីណានេះជាពេលវេលារបស់វា